បាទជំរាបសួរបងប្អូនបងប្អូនថ្ងៃនេះអតិថិជនច្រើនមែនតើបាទមកមើលឡានបាទដោយសារខាងខ្ញុំបាទគឺជាក្រាស់ដែលមានទំនុកចិត្តទៅលើអតិថិជនទាំងថ្ងៃនេះភ្ញៀវជាច្រើនដែលគាត់ចូលមកមើលឡានហើយធ្វើការសាកល្បងជាមួយឡានបាទតាមដែលឡានគាត់ឆ្លាញ់ពេញចិត្តបាទភ្ញៀវពេលនេះដែរដូចភ្ញៀវកំពុងតែធ្វើតេស្តបាទជាមួយនឹងឡានផ្ទាល់តែម្ដងបាទប្រហែលបងប្អូនបានឃើញហើយបាទអញ្ចឹងគាត់គុំដសាជាមួយនៅឡានដែលគាត់ពេញចិត្តគាត់អញ្ចឹងគាត់ធ្វើការសាកតេស្តជាមួយនឹងកម្លាំងម៉ាស៊ីនបាទជាមួយនឹងប្រអប់លេខជាមួយនឹងម៉ាស៊ីនត្រជាក់រៀងខ្លួនតាមអ្វីដែលគាត់ពេញចិត្តណាពុកម៉ែបងប្អូនឥឡូវអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចមកមើលឡានដល់ទីតាំងផ្ទាល់ដើម្បីធ្វើការសាកល្បងជាមួយនឹងកម្លាំងម៉ាស៊ីនជាមួយនឹងឡានផ្សេងផ្សេងគ្នានីមួយនីមួយតាមដែលពុកម៉ែបងប្អូនស្រឡាញ់បាទដូចពេលនេះខ្ញុំមាន Lexus ខ្ញុំមាន CRV ខ្ញុំមាន Visto ខ្ញុំមាន Morning បាទពុកម៉ែបងប្អូនបានឃើញហើយហើយខាងក្រៅនេះគឺជាឡានភ្ញៀវបាទគឺជាឡានភ្ញៀវដែលគាត់មកមើលបាទគាត់មកមើលឡានហើយនឹងធ្វើតេស្តជាមួយឡានផ្ទាល់តែម្ដងបាទគឺចិត្តដល់រដូវកាលចូលឆ្នាំហើយខ្ញុំបាទពុកម៉ែបងប្អូនដែលគាត់កំពុងតែធ្វើការធ្វើតេស្តជាមួយនឹងកម្លាំងម៉ាស៊ីននីមួយនីមួយបាទជាច្រើនមែនតើថ្ងៃនេះចេញចូលតែម្ដងបាទហើយខាងខ្ញុំបាទមានឡានជាច្រើនបាទសម្រាប់ឲ្យពុកម៉ែបងប្អូនធ្វើការធ្វើតេស្តជាមួយនឹងឡានតែពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍បាទពុកម៉ែបងប្អូនមានច្រើនមែនតើបាទដូចខាងនេះជាងមាន Morning បាទមាន Visto មាន CRV បាទមាន Lexus ផងដែរបាទពុកម៉ែបងប្អូនបាទអាចមកមើលនឹងធ្វើតេស្តជាមួយឡានដែលផ្ទាល់បាទហើយខាងខ្ញុំនឹងធ្វើការបញ្ចុះតម្លៃជូនពុកម៉ែបងប្អូនភ្លាមបាទសម្រាប់ពុកម៉ែបងប្អូនដែលមកមើលឡានដល់ទីតាំងផ្ទាល់តែម្ដងបាទខ្ញុំនឹងធ្វើការធ្វើតេស្តបាទនឹងបញ្ចុះតម្លៃជូនពុកម៉ែបងប្អូនភ្លាមផងដែរបាទគឺមានឡានជាច្រើនគ្រឿងតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទមានឡានជាច្រើនគ្រឿងតែម្ដងឥឡូវលោកពូគាត់បានសាកជាមួយនឹងមួយគ្រឿងទៀតហើយដែរបាទហើយនៅខាងនេះផងដែរបាទគឺនៅថ្មីថ្មីស្អាតស្អាតតែម្ដងបាទជាមួយនឹងគាត់សោពីឆ្នាំ2000បាទឆ្នាំ2000គាត់សោនេះហើយនឹងពណ៌ទឹកប្រាក់នេះឆ្នាំ2001បាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចមកមើលនឹងធ្វើការសាក់សួរបាទជាមួយនឹងតម្លៃផ្ទាល់តែម្ដងបាទអាចខលសាក់សួរតាមរយៈលេខទូរស័ព្ទឬក៏ពុកម៉ែបងប្អូនអាចមកមើលដល់ទីតាំងផ្ទាល់ក៏បានបាទជាមួយនឹងខាងខ្ញុំបាទស្វាគមន៍ជានិច្ចសម្រាប់ពុកម៉ែបងប្អូនដែលមកមើលនឹងធ្វើការធ្វើតេស្តជាមួយនឹងឡានបាទអញ្ចឹងខ្ញុំស្វាគមន៍ជានិច្ចបាទពុកម៉ែបងប្អូនបាទបាទដូចឃើញស្រាប់ហើយបាទភ្ញៀវកំពុងតែធ្វើតេស្តបាទមើលហើយមើលទៀតបាទបាទមើលហើយមើលទៀតបាទភ្ញៀវកំពុងតែធ្វើតេស្តជាមួយនឹងឡាននីមួយដែលពួកគាត់ឆ្លាញ់បាទហើយធ្វើតេស្តមួយគ្រឿងហើយមួយគ្រឿងទៀតបាទតតតែគាត់ពេញចិត្តបានគាត់ឆ្លាញ់តែម្ដងបាទទើបគាត់ទទួលយកបានបាទ
បាទសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចមកមើលទីតទីតាំងផ្ទាល់បាទមានឡានជាច្រើនគ្រឿងបាទមិនខុសបំណងមិនខាតជើងពុកម៉ែបងប្អូនទេបាទមើលមិនគ្រឿងមិនត្រូវមើលមួយគ្រឿងទៀតណាពុកម៉ែបងប្អូនបាទមិនខាតជើងទេបាទមិនខាតជើងទេបាទពុកម៉ែបងប្អូនបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំបាទជារៀងរាល់ថ្ងៃកុំភ្លេចជួយចុចសញ្ញាដំណឹងឬចុចពាក្យថាជាវបាទដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។